បាទសួស្តីប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាជាពិសេសប្រិយមិត្តដែលនិយមតាមដាននិងផ្សងសំណាងឆ្នោតយួនសូមស្វាគមន៍មកកាន់ Channel ផ្សារឆ្នោត788របស់ពួកយើងសាជាថ្មីម្ដងទៀតហើយបាទហើយជួបគ្នាជាមួយ admin នៅថ្ងៃនេះគឺត្រូវនៅថ្ងៃទី22ខែកក្កដាឆ្នាំ2026ពុកម៉ែបងប្អូននឹងទេថាថ្ងៃនេះ admin មានលេខតម្រុយល្អៗមែនទែនហើយក៏បានសម្រិតសម្រាំងដើម្បីនាំយកគ្រាប់នៅគ្រាប់លេខពិសេសពិសេសដែលមានសង្ឃឹមខ្ពស់មកចែកជូនបងប្អូនយកទៅផ្សងសំណាងហៅលៀបហៅជ័យហៅលុយចូលហប៉ៅទាំងអស់គ្នាបាទប៉ុន្តែមុននឹង admin ទម្លាយលេខតម្រុយឆ្នោតសម្រាប់ថ្ងៃនេះ admin សូមចិត្តពុកម៉ែបងប្អូនម្នាក់មួយបន្តិចសូមជួយចុចប៊ូតុង Subscribe ម្នាក់មួយព្រមទាំងចុច Like និង comment ពាក្យថាហេងហេង168នៅខាងក្រោមវីដេអូនេះម្នាក់មួយផងដើម្បីជាកម្លាំងចិត្តដ៏ធំធេងសម្រាប់ admin ក្នុងការខំប្រឹងរកលេខល្អៗលេខឈុតៗមកចែកជូនបងប្អូនយកទៅទស្សនាដោយឥតគិតថ្លៃជារៀងរាល់ថ្ងៃបាទហើយការចុច Subscribe នេះដែរក៏ដើម្បីឲ្យពុកម៉ែបងប្អូនអាចទទួលបាននៅវីដេអូតម្រុយឆ្នោតមុនគេនិងបង្កើនឱកាសហេងមុនគេជារៀងរាល់ថ្ងៃពុកម៉ែបងប្អូនបាទតោះឥឡូវនេះបើជួយរៀបរាល់ហើយកុំឲ្យខាតពេលយូរយើងទៅមើលលេខសំណាងថ្ងៃនេះទាំងអស់គ្នាបាទបងប្អូនចំពោះលេខត្រែងពីរខ្ទង់ដែល admin បានសម្រាំងទុកយ៉ាងស្អាតសម្រាប់ថ្ងៃនេះរួមមានខ្ទង់ទី1គឺលេខ36ខ្ទង់ទី2គឺលេខ91ខ្ទង់ទី3គឺលេខ86និងខ្ទង់ចុងក្រោយគឺលេខ43បាទចំណែកឯឆ្នោត3ខ្ទង់វិញម្ដងដែលជាលេខធំលេខបុកប៉ុសបងប្អូនអាចយកទៅលេងគុណបានគឺមានលេខ257គុណនិងលេខ829គុណបាទរីឯបងប្អូនដែលចូលចិត្តលេងលេខអុសខ្ទង់ដើម្បីការពារនិងធានាសុវត្ថិភាពខ្ពស់ថ្ងៃនេះ admin សូមណែនាំឲ្យអុសពីខ្ទង់គឺអុសខ្ទង់90និងអុសខ្ទង់40បាទដើម្បីកុំឲ្យបងប្អូនមានការភ័ន្តច្រឡំឬកត់មិនទាន់ admin សូមបញ្ជាក់និងរំលឹកគ្រាប់លេខសំណាងទាំងអស់នេះជូនម្ដងទៀតគ្រាប់ត្រេងពីរខ្ទង់36 91 86និង43គ្រាប់ធំ3ខ្ទង់257គុណនិង829គុណលេខអុសខ្ទង់សូមអុសខ្ទង់90និង40បងប្អូនអាចកត់ទុកឥឡូវនេះបានលេខទាំងនេះមានសង្ឃឹមខ្ពស់មែនទែនសម្រាប់ថ្ងៃទី22នេះបាទឥឡូវនេះម៉ោងនៃម៉ោងវេលានៃការចែករំលែកតម្រុយឆ្នោតយួនពី Channel ផ្សារឆ្នោត788បានឈានចូលមកដល់ទីបញ្ចប់ហើយជាចុងក្រោយ admin សូមលើកហាត់បួនសួងជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យមានសំណាងល្អហេងហេងទទួលបានលាភជ័យត្រូវទាំងលេខតូចត្រូវទាំងលេខធំចូលកប់ផាប៉ៅគ្រប់គ្នាណាពុកម៉ែបងប្អូនបាទសូមជម្រាបលានិងជួបគ្នានៅថ្ងៃស្អែកជាបន្តទៀតជាមួយ admin ដដែលសំណាងល្អទាំងអស់គ្នាណាbye bye.